កូនចំនួន25ជុំអើណាអើអូប្រែកូនអូកូនអូអើគាត់ហេតុទេពេលមកឡើងគេនិយាយទៅកូនណាទៅទៅទៅអើវាមកហើយអត់ធ្វើទេបែកដូចកូននឹង